តែគេត្រប់យកពីបឹងថ្មីថ្មីស្រស់ស្រស់ក្លោមើលមើលពីញ៉ាប់រឺរត់នៅក្រុងថ្លៃណានៅស្រុកថៃថោកថោកត្រី1500 1500តែញ៉ាប់បងប្អូនឆ្លាំងមកលើឆ្លាំងគេតែឆ្លាមតែឆ្លាមស្រុកខ្មែរញ៉ែញ៉ាំតែឆ្លាំងទីមនុស្សអើយប៉ណ្េះរួយប៉ណ្េះលក់បានបានខាងកឡោប៉ណ្េះចិត្ត10ឡាត្រៃលីជួយអាមុនធំហ្មងនេះត្រៃខ្យាហើយមានឆ្លាំងនេះឆ្លាំងមានឆ្លាំងមានធំជាងនឹងទៀតអូតាមបងនេះតែណៃលខោគ្នាតែឆ្លាំងសោនេះតែឆ្លាំងសោចឹងមិនមែនឆ្លាំងទេនឹងមិនមែនទេត្រីតណៃមិនខ្លាយទេវាមានពូជវាអញ្ចឹងខ្មៅតណៃខ្មៅតណៃសូវាទៅតាមទឹកបើថាទឹកខ្មៅវាខ្មៅចុះដល់ឃើញទៅចានចុះមិនវិញចុះណាអាដូចអញ្ចឹងដែរអាធំធំមួយ10គីឡូជាងចូលពេលហៅឆ្លាំងដែរទៅចានេះមិនបងឯងហៅឆ្លាំងដែរទៅអីហ្នឹងក៏ចុះហ្នឹងហើយខ្ញុំមិនហៅទេមានឡាងឡានទូសាដើទឹកសោវាសោឡើយអរេត្រីទឹកសោខ្មៅទេហ៎ចាំវិញចាខ្ញុំលក់ត្រីទឹកល្អហើយប្រែពួរធំទៀតណែយកទៅលក់កូនតែមួយម៉ាក់ជូលើអឺ